ថ្ងៃនេះខ្ញុំមកសាកតេស្តមើលឧបករណ៍នេះមួយតែមើលយើងរោលកម្ដៅបាទរោលកម្ដៅហើយតែមើលសង្កេតមើលរវាងប៉ុងនេះប៉ុងថ្មីប៉ុងដែលយើងត្រូវធ្វើការជួសជុលផ្លាស់ប្ដូរទៅលើប៉ុងចាស់ដែលវាខូចណាប៉ុងចាស់វាប្រេះបែកខូចអស់ហើយបាទនេះបាទយើងរោលហើយនេះយើងរោលប៉ុងចាស់វាបាទយើងរោលទៅគឺរលួយលាយខ្សលហ្មងបាទធ្លាក់ពុកពុក លាយដូចតកកបាទហើយអានេះគឺជាប៉ុងថ្មីដែលយើងត្រូវយកមកដូរបាទនេះយើងរោលកម្ដៅដូចគ្នាបាទកម្ដៅដូចគ្នាតែយើងមើលសភាពបាទដាក់ទៅគឺនឹងតកល់អត់មានកម្ដៅអីតិច ជាទៅប៉ុងហ្នឹងគឺវាធន់កម្ដៅប៉ុន្តែប៉ុងនេះខ្ញុំអត់ដឹងថាម៉េចដែរបានវាមិនសូវជាធន់បាទដាក់ទៅលាយខ្សោយឬក៏ដោយសារវាអាយុកាលយូរយើងក៏មិនដឹងដែរប៉ុន្តែតាមសង្កេតមើលគឺវាអត់អត់ធន់នឹងកម្ដៅទេប៉ុងហ្នឹងប៉ុន្តែនេះប្រើមកយូរឆ្នាំដែរហើយបានវាប្រេះចឹងណាប៉ុន្តែប៉ុងដែលយើងធ្វើការផ្លាស់ប្ដូរនេះគឺមើលទៅគឺធន់កម្ដៅបាទធន់កម្ដៅយើងរោលកម្ដៅដូចគ្នាអីដូចគ្នាហ្នឹងគឺអត់កម្ដៅអីតិចទេជាទៅប៉ុងហ្នឹងគឺវាធន់កម្ដៅហើយសួរថាប៉ុងនេះប៉ុងស៊ីនមែនវាធន់ចឹងគឺអានេះបើយើងថាស៊ីនក៏បានដែរវាអត់ចោតទេប៉ុន្តែខ្ញុំអត់ស្គាល់មកស្គាល់យីហោអីវាទេគឺយើងទិញមកពីចិនធម្មតាហ្នឹងហើយនិយាយលេងបន្លំមែនតិចទៅបើមានភ្ញៀវខ្លះគាត់សួរហើយខ្ញុំប្រាប់ថាប៉ុងចិនហ្នឹងពេលខ្លះគាត់គាត់ឈប់ឆ្លើយឆ្លងមកយើងដែរហើយដល់ពេលហើយខ្ញុំប្រាប់ទៅខ្ញុំចង់សាកមើលបាទចង់សាកមើលខ្ញុំប្រាប់ថាប៉ុងស៊ីនក៏យើងមានដែរតែគាត់តបមកវិញយើងចេះតែមានអញ្ចឹងដែរបាទប៉ុងវាប៉ុងពួកនេះជាទូទៅគឺមកដល់ពីចិនទាំងអស់ហ្នឹងឯងគ្រាន់ថាអឺយើងមិនដឹងថាម៉ាកយីហោអីទេព្រោះពេលទិញមកគឺវាគ្មានវាយផ្លាកវាយម៉ាកវាយយីហោអីទេហ្នឹងហើយប៉ុន្តែវាវាមានប៉ុងច្រើនប្រភេទបាទវាមានអឺអាខ្លះទៅក៏អប្រើទៅអាខ្លះក៏វាតាមហ្នឹងអញ្ចឹងណាបាទវាមិនដូចគ្នាទេព្រោះផលិតផលវាមានច្រើនហើយជាទូទៅគឺយើងអត់យើងមិនដែលឃើញវាមានម៉ាកមានយីហោអីទេបាទយើងទិញមកហ្នឹងហើយខ្ញុំក៏ធ្លាប់ទិញមកសាកច្រើនដែរមិនមែនតែមកកន្លែងទេខ្ញុំទិញធ្លាប់ទិញសាកមកច្រើនកន្លែងកងប៉ុងខ្ញុំឡងកោបាទមុននឹងយើងទិញមកប្រើគឺយើងទិញពី3ពី3យកមកមើលសិនអញ្ចឹងណាបាទហើយតម្រាំតែយើងតេស្តមើលដឹងថាប៉ុងណាមិនមិនមិនបានយើងទិញយកមកស្រេចទិញអាណាច្រើនយកមកប្រើតែម្ដងអញ្ចឹងវាវាទៅតាមហ្នឹងបាទប៉ុន្តែស៊ីនក៏បានមិនស៊ីនក៏បានបាទប៉ុន្តែវាមកពីចិនដល់គ្នានឹងគ្មានប៉ុងណាមកពីអាមេរិកមកពីអ៊ីតាលីកាណាដាអីទេវាចិនទាំងអស់ហ្នឹងឯងយើងធ្វើការផ្លាស់ប្ដូរនេះសល់ពីរគ្រាប់ចុងក្រោយទេបាទពីរគ្រាប់ចុងក្រោយទាំងអស់វា6 10គ្រាប់ខ្ញុំដូរបាន4 10គ្រាប់ហើយឥឡូវសល់ពីរគ្រាប់ចុងក្រោយហ្នឹងហើយអញ្ចឹងពេលយើងធ្វើការផ្លាស់ប្ដូរហើយគឺវាស្អាតមកវិញអានេះស្នោនេះអីគឺយើងបកឲ្យស្អាតយើងបិទមកវិញបាទយើងបិទមកវិញហើយគុណភាពគុណភាពធ្លាប់ឃើញហើយបាទខ្ញុំធ្លាប់ផុសវីដេអូមកហោះហើយហើយពាក់ព័ន្ធនឹងការបិទប៉ុងនេះវាមិនមានអីចោតទេបាទសំខាន់យើងធ្វើយកចិត្តទុកដាក់ទៅហើយអានេះយើងយកមកត្រូវត្រូវទៅយើងដាក់ទៅវាស្អាតហើយបើឲ្យស៊ីនដូចរបស់វាវិញចេះហ្នឹងគឺរោមិនមានទេបាទរោមិនមានទេហ្នឹងហើយព្រោះរបស់វាលំអិតតិចចុះរបស់វាប៉ុងរបស់វាចាស់ហ្នឹងគឺភ្លីតូចទេបាទភ្លីតូចទេព្រោះអានេះវាដើរតួជាសលេងកដាលបាទសលេងកដាលប៉ុងរបស់វាហ្នឹងភ្លីតូចហើយវាធ្វើរៀងចម្រៀលមកចេះប៉ុន្តែអាប៉ុងដែលដូរនេះគឺអានេះវាប៉ុងវាប្រើសម្រាប់អូប៉ាឡបាសក៏បានអូប៉ាឡបាសឧទាហរណ៍ដូចពួកនេះ JBL Extreme Extreme 2អីហ្នឹងគឺប៉ុងប៉ុនគ្នាហ្នឹងបាទភ្លីវាធំបន្តិចប៉ុន្តែយើងយកមកដាក់នេះគឺអត់មានចោតអីជាបញ្ហាទេព្រោះនេះវាដើរតួជាសលេងកដាលជាទូទៅគឺមិនញាក់ទេបាទភាកតិចបំផុតដែលបើកទៅវាញាក់បត់បត់ខ្លះគឺវាញាក់ញាក់តិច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 ទេបាទអញ្ចឹងយើងដាក់ប៉ុងនេះក៏អត់បញ្ហាទេបាទបានដូចគ្នាហើយបើថាចង់រោប៉ុងស៊ីនវាអដូចដើមសុតអញ្ចេះតែហ្មងគឺវាអត់មានទេអញ្ចឹងបានភ្ញៀវសួរខ្ញុំថាអឺដូរប៉ុងអីខ្ញុំថាដូរប៉ុងចិនឲ្យភ្ញៀវខ្លះក៏គាត់គិតថាប៉ុងចិនហ្នឹងមិនមិនហ្នឹងអាពុជប៉ុងចិនអាទាំងអស់ហ្នឹងឯងអាប៉ុងជាប់របស់វានឹងក៏ចិនដែរព្រោះបានហ្នឹងធ្វើនៅចិនហ្នឹងហ្នឹងហើយពេលខ្លះប្រាប់ត្រង់ទៅក៏ទទួលយកមិនបានអញ្ចឹងក៏លួចប្រាប់ត្រង់បាទបាទយើងលេងតែហ្នឹងខ្ញុំប្រាប់ឲ្យអ្នកខ្លះគាត់ចង់ដឹងបន្ថែមខ្ញុំបញ្យល់ទៅអ្នកខ្លះគាត់ទទួលយកមិនបានក៏គាត់មិនឆ្លើយឆ្លងឲ្យទៀតយើងក៏មិនបានបញ្យល់ឲ្យថែមក៏ទៅតាមដំណើរហ្នឹងទៅអញ្ចឹងណាបាទ